บัตรแบบซัวปงมาบองโอนไงนี่คือโมกบอกห่างอปีกุลสมบัติกุลวิบัติบอสบูมาซ้ายหนึ่งสบูตัดบัตรสบูมาซ้ายการปีมุนคือเวียจิกรอบหอยนอมโชปีประเทศจัดคางคือลักษณะกุลวิบัติบอกเวียคือมีจิตเบลซิงบางในจิตกัดปอนั้นเวียคลั่งเวียเลื่อนหอยจุดมาติปีเวียจิกรอบอัดเงี้ยเลี้ยนึกขนมตักดอกแต่ยืงโกยืงใบหมอดคลั่งนะហើយចំណុចទី3គឺវាប៉ះពាល់ជាមួយនឹងការស្លកខោអាវបាទខោអាវរបស់យើងសម្លៀកពាក់ថ្លៃៗគឺយើងប្រើសម្បូរម្សៅគឺវានឹងខូចខោអាវចំណុចទី4គឺវាពិបាករកទិញដោយសារតែវាផលិតឡើងគឺសម្រាប់តែប្រទេសជិតខាងប្រទេសរបស់វាអត់ប្រើទេចំណែកឯសម្បូរទឹកបច្ចុប្បន្ននេះដែលកំពុងពេញនិយមនៅក្នុងប្រទេសកម្ពុជាយើងសូមឲ្យបងប្អូនងាកមកប្រើសម្បូរទឹកទី1គុណសម្បត្តិគឺមានក្លិនក្រអូបទី2គឺងាយរលាយបាត់ទៅក្នុងទឹកទី3มันធ្វើឲ្យស្លោកពណ៌ខោអាវដោយសារមានជាតិកាត់ហ្នឹងវាសមរម្យបាទចំណុចទី4គឺมันប៉ះពីស្បែកដៃឬក៏allergy ដល់ស្បែកដៃរបស់បងប្អូនដែលប្រើប្រាស់សាប៊ូបោកគក់ហ្នឹងបាទហើយចំណុចទី5ចុងក្រោយគឺវាស្រួលរកទិញហើយដែលផលិតដោយកូនខ្មែរយើងហើយគិតពីសុខភាពគិតពីការប៉ះពាល់របស់បងប្អូនប្រជាជនខ្មែរយើងបាទសូមអរគុណ